ឆ្នាំនេះលហុងមានហាងឆេងខ្ពស់ប៉ុន្តែនៅតាមចំការមានងាប់ច្រើនដោយសាររលកកម្ដៅឆ្នាំនេះផ្លែលហុងខ្ចីមានទីផ្សារយ៉ាងល្អប្រសើរបើទោះបីជាវាមិនបានហក់ឡើងកប់ពពកដូចសណ្ដែកគួរក៏ដោយក៏តម្លៃវាអាចធ្វើឲ្យប្រជាកសិករដែលជាអ្នកដាំលហុងអាចទ្រទ្រង់ក្នុងជីវភាពគ្រួសារបានយ៉ាងល្អដែរដោយសារតម្លៃខុសគ្នា5ដងទៅនឹងឆ្នាំកន្លងមកអ្នកស្រីវងចន្ទថារស់នៅភូមិកំពង់ឆ្លងឃុំវត្តតមឹមស្រុកសង្កែខេត្តបាត់ដំបងបាននិយាយថាសប្តាហ៍ថ្ងៃលហុងដែលអ្នកស្រីដាំមានប្រមាណជាង200ដើមប៉ុន្តែជាអកុសលដាំលហុងមួយចំនួនបានស្លោកត្រួយហើយងាប់តែម្ដងដោយសារតែអាកាសធាតុឆ្នាំនេះក្តៅបានឡើងខ្លាំងរហូតដល់ជាង40អង្សាសេបើទោះបីជាយើងខំបាញ់ទឹកស្រោចគល់យ៉ាងណាក៏ដោយក៏ដើមលហុងមិនអាចទប់ទល់នឹងអាកាសធាតុបានឡើយអ្នកស្រីបានបន្តថាតម្លៃផ្លែលហុងខ្ចីដែលអ្នកស្រីលក់នាឆ្នាំកន្លងទៅមិនបានថ្លៃនោះទេនៅក្នុង1គីឡូក្រាមចន្លោះពី300ទៅ400រៀលប៉ុណ្ណោះលក់ដល់ឆ្នាំនេះបែរជាលហុងមិនសូវចេញផ្លែផ្កាតតែសោះហើយក៏មានងាប់មួយចំនួនផងដែរដូច្នេះអ្នកស្រីសន្និដ្ឋានថាអាចបណ្ដាលមកពីរលកកម្ដៅក្តៅខ្លាំងទើបបណ្ដាលទៅជាបែបនេះដោយសពថ្ងៃនៅក្នុងចំការមានផ្លែមួយមួយប៉ុណ្ណោះតែគ្រាន់តែទុកសម្រាប់ឲ្យអ្នកភូមិឬបងប្អូនជិតខាងទិញយកទៅធ្វើជ្រក់លហុងដើម្បីលក់សាច់គោជ្រនុចតែប៉ុណ្ណោះដោយឡែកលោកផនសັດចាជាអាជីវករលក់ផ្លែលហុងខ្ចីរាប់សិបឆ្នាំមកហើយនៅក្នុងផ្សារបឹងឈូកក្រុងបាត់ដំបងបានអះអាងថាឆ្នាំនេះផ្លែលហុងខ្ចីមានហាងឆេងខ្ពស់ព្រោះឆ្នាំកន្លងទៅទីផ្សារលហុងខ្ចីមានតម្លៃតែ400រៀលទៅ600រៀលប៉ុណ្ណោះដោយឡែកនៅឆ្នាំនេះដោយសារតែអាកាសធាតុក្តៅហើយកសិករដាំដើមលហុងក៏មិនសូវបានទទួលផលទើបផ្លែលហុងខ្ចីអាចលក់នៅលើទីផ្សារបាន1500រៀលក្នុង1គីឡូក្រាមដោយឡែកសម្រាប់លហុងដែលលោកបានឈូសរួចជាស្រេចគឺក្នុង1គីឡូក្រាមអាចលក់បាន2000រៀលសម្រាប់អ្នកទិញយកទៅធ្វើជាជ្រក់លហុងឬក៏ជ្រក់លហុងនំប៉័ងប៉ាតេនិងបុកលហុងជាដើមដោយគេមិនចាំបាច់ធ្វើការឈូសនាំតែលំបាកទៀតឡើយអាជីវកររូបនេះបានបន្តសង្កត់ធ្ងន់ថាបច្ចុប្បន្នបើទោះបីជាផ្លែលហុងមានការខ្សត់ខ្សោយនៅតាមទីផ្សារឬក៏នៅតាមចំការក៏ដោយក៏លោកនៅមិនទាន់ប្រើប្រាស់លហុងរបស់ប្រទេសជិតខាងនៅឡើយទេព្រោះផ្លែលហុងខ្មែរអាចគ្រប់គ្រងនៅលើទីផ្សារសេរីដោយខ្លួនឯងបានវ៉ាហ្វា178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងគណនីតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារមើលសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាល់ជូន FIFA 178ប៉ុណ្ណោះ FIFA 178